ើមីស៊ីលលឿនជាងសម្លេង Fattah របស់អ៊ីរ៉ង់នឹងមានវត្តមានក្នុងសង្គ្រាមអ៊ុយក្រែនដែរឬទេប្រទេសអ៊ីរ៉ង់បានបញ្ចេញឲ្យឃើញជាលើកដំបូងនៃប្រភេទអាវុធមីស៊ីលលឿនជាងសម្លេងជាមួយនឹងការអះអាងបញ្ជាក់ថាអាចមានសមត្ថភាពទម្លុះប្រព័ន្ធមីស៊ីលការពារអាកាសរបស់សត្រូវបានមីស៊ីលលឿនជាងសម្លេង Hypersonic Missile ដែលមានឈ្មោះហៅថា Fattah ត្រូវបានអ៊ីរ៉ង់ធ្វើពិធីបង្ហាញជាផ្លូវការមួយកាលពីថ្ងៃអង្គារទី6មិថុនាដែលអញ្ជើញចូលរួមដោយប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីជាមួយនឹងមេបញ្ជាការជាន់ខ្ពស់នៃកងឆ្មាំល្បាតបដិវត្តអ៊ីស្លាមIt is for deterrence. We build this missile. លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបានថ្លែងក្នុងពិធីថាការបង្កើតមីស៊ីលលឿនជាងសម្លេងនេះគឺដើម្បីការកំញើញចំពោះសត្រូវរបស់អ៊ីរ៉ង់ដើម្បីឲ្យសត្រូវគំគិតអសោះក្នុងការចង់ធ្វើសកម្មភាពឈ្លានពានដាក់អ៊ីរ៉ង់ប្រធាននាយកប្រៃអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបានបន្តទៀតថាការបង្ហាញនូវអាវុធមីស៊ីលលឿនជាងសម្លេងនេះគឺជាសារនៃសុវត្ថិភាពសម្រាប់តំបន់មជ្ឈមបូព៌ាដែលមិនមែនគ្រាន់តែសម្រាប់អ៊ីរ៉ង់តែមួយប៉ុណ្ណោះទេលោកបានបន្តថាប្រជាជនគួរតែបានដឹងហើយនៅកម្រិតសន្តិសុខក្នុងតំបន់ដែលកំពុងតែមានការកើនឡើងឈ្មោះមីស៊ីល Fattah នេះគឺជាឈ្មោះដែលមេដឹកនាំកំពូលអ៊ីរ៉ង់លោកអាយ៉ាតូឡាអាលីខាមេនីបានជ្រើសរើសដាក់ឲ្យដែលមានន័យថាអ្នកចាប់ដើម The Opener ប្រទេសលោកខាងលិចនិងប្រទេសអ៊ីស្រាអែលមុននេះបានថ្លែងថាគេមានក្តីបារម្ភទៅហើយជំវិញកម្មវិធីផលិតមីស៊ីលរបស់អ៊ីរ៉ង់ដោយបញ្ជាក់ថាមីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់អាចនឹងត្រូវគេប្រើប្រាស់ដើម្បីបំពាក់ដាក់ក្បាលគ្រាប់នុយក្លេអ៊ែរនឹងពេលនេះទៀតអ៊ីរ៉ង់បានបញ្ចេញមីស៊ីលលឿនជាងសម្លេងថ្មីលើកដំបូងរបស់ខ្លួនបន្ថែមទៀតដែលធ្វើឲ្យភាពប្រណាំងប្រជែងនៃគ្រឿងសពាវុធនេះនឹងធ្វើឲ្យប្រទេសក្នុងតំបន់និងពិភពលោកទំនងនឹងមិនអាចជៀសផុតនឹងសង្គ្រាមលោកលើកទី3បានឡើយប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ីរ៉ង់បាននិយាយថាមីស៊ីលលឿនជាងសម្លេង Fattah មានល្បឿនសម្លេងជាង5គីឡូម៉ែត្រក្នុង1វិនាទីជាមួយរយៈចម្ងាយប្រតិបត្តិការ1400គីឡូម៉ែត្រនិងមានការបំពាក់ក្បាលក្របទី2ដែលអាចផ្លាស់ទីបាននឹងជាអាវុធប្រើប្រាស់កម្លាំងរុញច្រានដែលអាចធ្វើសកម្មភាពបត់បែនខ្ពស់មីស៊ីល Hypersonic Fattah គឺជាគ្រាប់ដែលរងនិយាយថាមានល្បឿនលឿនជាងសម្លេង5ដងឬច្រានជាងនេះនឹងអាចធ្វើចលនាបត់បែនបានតាមកលៈទេសៈដែលអ្វីទាំងនេះនឹងធ្វើឲ្យប្រព័ន្ធមីស៊ីលការពារអាកាសរបស់សត្រូវនឹងពិបាកក្នុងការស្ទាក់ចាប់កន្លងមកនេះគឺជឿថាមានតែសហរដ្ឋអាមេរិករុស្ស៊ីចិននិងកូរ៉េខាងជើងដែលជាប្រទេសមានជោគជ័យក្នុងការផលិតអាវុធមីស៊ីលលឿនជាងសម្លេងទាំងនោះបានប៉ុន្តែពេលនេះមានប្រទេសអ៊ីរ៉ង់ជាបន្ថែមដែលធ្វើឲ្យប្រទេសលោកខាងលិចគង់នឹងឈឺក្បាលចំពោះអាវុធផលិតរបស់អ៊ីរ៉ង់នេះប្រធានផ្នែកលំហអវកាសអ៊ីរ៉ង់លោកអាមីអាលីហាជីសាដេតបានថ្លែងថាមីស៊ីលលឿនជាងសម្លេង Fattah នេះมันអាចត្រូវបានបំផ្លាញដោយមីស៊ីលលតេទៅឡើយដោយសារតែភាពបត់បែននៃការធ្វើចលនាក្នុងកម្រិតកម្ពស់ផ្សេងផ្សេងរបស់វាអ្នកវិទ្យាសាស្ត្រជាតិអរ៉ង់លោក Matt D. Bakhtiari បានថ្លែងជំវិញប្រសិទ្ធភាពនៃអាវុធលឿនជាងសម្លេង Fattah នេះនេះគឺសំខាន់ទាំងវិជាគីហោះហាមីណេគីមិទូណេ One of the most important characteristics of this missile លោកមេឌីបាក់ទីអារីបានថ្លែងថាលក្ខណៈសំខាន់មួយរបស់អាវុធមីស៊ីលនេះគឺវាអាចប្រឈមមុខនឹងប្រព័ន្ធអាវុធប្រឆាំងនានាដែលជាសត្រូវរបស់អ៊ីរ៉ង់ដូចជាសហរដ្ឋអាមេរិកនិងរបបដឹកនាំហ្សៅនីសចាប់តាំងពីពួកគេមានប្រព័ន្ធអាវុធការពារដ៏ទំនើបនោះមកលោកថាអាវុធមីស៊ីលនេះអាចជាឥទ្ធិពលខ្លាំងណាស់ដល់អាវុធរបស់អាមេរិកដែលបានលក់ទៅឲ្យបណ្ដាប្រទេសក្នុងតំបន់ប្រទេសអ៊ីរ៉ង់កាលពីខែមេសាឆ្នាំ2023ក៏បានសាកល្បងដោយជោគជ័យនៅអាវុធមីស៊ីលបាលីស្ទិករបស់ខ្លួនក្នុងកម្រិតចម្ងាយ2000គីឡូម៉ែត្រផងដែរបើទោះបីជាអ៊ីរ៉ង់បានរងនឹងការដាក់ទណ្ឌកម្មជាអន្តរជាតិដោយសារកម្មវិធីផលិតអាវុធមីស៊ីលនោះក៏ដោយប្រទេសអ៊ីរ៉ង់គឺជាប្រទេសដែលគេចាត់ទុកជាមហាអំណាចមួយក្នុងតំបន់មជ្ឈមបូព៌ា
អ៊ីរ៉ង់មានអាវុធមីស៊ីលបាលីស្ទិករបស់ខ្លួនប្រមាណជាង 1,000 ដើមនៃកម្រិតបាញ់រយៈចម្ងាយជិតនិងមធ្យមដែលមានបំពាក់ក្បាលក្របរបស់វាជាធម្មតាប៉ុន្តែអាវុធមីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់នោះក៏អាចត្រូវប្រើប្រាស់ក្នុងការបំពាក់ក្បាលក្របអាវុធនុយក្លេអ៊ែរបានដែរការផលិតនៃអាវុធមីស៊ីលលឿនជាងសម្លេងរបស់អ៊ីរ៉ង់នេះនឹងក្លាយជាក្តីព្រួយបារម្ភមួយថែមទៀតដល់ប្រទេសលោកខាងលិចដែលកំពុងផ្ដល់ជំនួយយោធាជួយអ៊ុយក្រែនក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងរុស្ស៊ីក្នុងការធ្វើសង្គ្រាមអស់បន្លាយរយៈពេលជាង1ឆ្នាំមកនេះអ៊ុយក្រែនឈឺក្បាលមិនតិចទេចំពោះ drone Shahed ផលិតដោយអ៊ីរ៉ង់ដែលរុស្ស៊ីបានប្រើប្រាស់ក្នុងការវាយប្រហារតាមផ្លូវអាកាសដាក់លើបណ្ដាក្រុងនានារបស់អ៊ុយក្រែនជាពិសេសក្រុងទៀវបច្ចុប្បន្នការវាយប្រហារតាមផ្លូវអាកាសដាក់លើបណ្ដាក្រុងរបស់អ៊ុយក្រែនអាវុធលឿនជាងសម្លេងរបស់រុស្ស៊ីក៏ត្រូវគេរាយការណ៍ថាបានប្រើប្រាស់ខ្លះរួចមកហើយដូចជាមីស៊ីលគីនហ្សាល់នោះជាដើមមានការដាក់សំណួរចង់ដឹងថាតើអាវុធមីស៊ីលលឿនជាងសម្លេង Fattah នឹងអាចមានវត្តមានក្នុងសង្គ្រាមអ៊ុយក្រែនដែរឬទេគណៈការវាលុករដូវក្តៅបាននឹងកំពុងចាប់ដើមនេះសង្គ្រាមអ៊ុយក្រែនឈានចូលថ្ងៃទី468អ៊ុយក្រែននិងរុស្ស៊ីនៅពេលនេះកំពុងចោទប្រកាន់ដាក់គ្នាទៅវិញទៅមកជុំវិញការបំផ្លាញទំនប់ Nova Kakhovka គណៈដែលសហរដ្ឋអាមេរិកបាននិយាយថារដ្ឋាភិបាលក្រុង Washington ខ្លួនឯងក៏មិនអាចនិយាយបញ្ជាក់ឲ្យច្បាស់នៅអ្វីដែលបានកើតឡើងនោះដែរទំនប់ Nova Kakhovka ក្នុងខេត្ត Kherson ដែលរុស្ស៊ីបានគ្រប់គ្រងត្រូវបានបំផ្លាញនៅថ្ងៃអង្គារទី6មិថុនាដោយអ៊ុយក្រែនចោទថាជាទង្វើរបស់រុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានហៅការបំផ្លាញនោះថាជាគ្រាប់បែកប្រឡាយលោកដែលបំផ្លាញបរិស្ថាននិងហៅសកម្មភាពនោះថាជាអំពើភេរវកម្មប៉ុន្តែនៅជាមួយគ្នានោះរុស្ស៊ីបានចោទថាវាគឺជាទង្វើរបស់អ៊ុយក្រែននោះទៅវិញទេដើម្បីតែមហិច្ឆតាចង់បន្សាបរបាំងឧបសគ្គរារាំងរបស់រុស្ស៊ីក្នុងសមរភូមិមុខដែលរុស្ស៊ីបានត្រៀមរៀបចំជាច្រើនខែដើម្បីស្វាគមន៍ការវាយលុកយុទ្ធនាការរដូវប្រាំងរបស់អ៊ុយក្រែនការបាក់ទំនប់នេះបានបង្ខំចិត្តឲ្យមានការជម្លៀសមនុស្សរាប់ម៉ឺននាក់ចាកចេញគ្រាដែលមានការភ័យខ្លាចថាទឹកជំនន់នឹងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋស្លូតត្រង់ក្រុមសេវាសង្គ្រោះបន្ទាន់របស់អ៊ុយក្រែនបានប្រាប់ប្រជាជនស៊ីវិលដែលភៀសខ្លួននោះត្រូវប្រុងប្រយ័ត្នចំពោះគ្រាប់មីនរុស្ស៊ីដើម្បីត្រៀមទប់ទល់នឹងការវាយប្រហាររបស់កងកម្លាំងអ៊ុយក្រែនក្នុងរដូវប្រាំងឈានមកដល់នេះត្រូវគេឃើញថាបានរៀបចំនូវយុទ្ធសាស្ត្រទប់ស្កាត់របស់ខ្លួនយ៉ាងខ្វាត់ខ្វែងជាពិសេសក្នុងតំបន់ Kherson នេះប៉ុន្តែការបាក់ទំនប់ Nova Kakhovka ក្នុងពេលដែលមានយុទ្ធនាការវាយលុកដណ្ដើមយកទឹកដីវិញពីរុស្ស៊ីត្រូវគេជឿថាជាការបង្កឱកាសមួយដល់ទាហានអ៊ុយក្រែនក្នុងការដាក់ពង្រាយកងទ័ពរបស់ខ្លួនដោយមិនបារម្ភនឹងរបាំងដែលបង្កប់ឧបសគ្គជាច្រើននោះឡើយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Shoigu បានចោទថាអ៊ុយក្រែនបានបំផ្ទុះទំនប់នេះក្នុងបំណងការដាក់ពង្រាយកងកម្លាំងរបស់ខ្លួនសារឡើងវិញនៅក្នុងតំបន់ Kherson ដែលរុស្ស៊ីកំពុងគ្រប់គ្រងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូញ៉ូ-ហ្គូតាហ្រេសបានថ្លែងថាការវាយប្រហារលើទំនប់ទឹកគឺជាផលវិបាកដ៏អាក្រក់មួយទៀតនៃការលុកលុយរបស់រុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនអង្គការសហប្រជាជាតិបានថ្លែងថាការវាយប្រហារធ្វើឲ្យដាច់ទំនប់នេះអាចនឹងបណ្ដាលឲ្យមានផលវិបាកលើជីវិតមនុស្សទាំងសងខាងដែលរស់នៅក្នុងតំបន់សមរភូមិមុខនេះពេលនេះមេដឹកនាំអ៊ុយក្រែនលោក Zelensky បានថ្លែងទៀតថាការបាក់ទំនប់ទឹកនេះគឺនឹងមិនប៉ះពាល់ដល់យុទ្ធនាការវាយបករបស់អ៊ុយក្រែនដើម្បីដណ្ដើមយកទឹកដីវិញនោះឡើយក្រសួងការបរទេសរុស្ស៊ីបានថ្លែងថាការវាយប្រហារដ៏ធំមួយរបស់អ៊ុយក្រែននៅថ្ងៃទី4មិថុនានៅក្នុងខេត្ត Donetsk ត្រូវបានរុស្ស៊ីវាយកំទេចវិញដោយបានសម្លាប់ទាហានអ៊ុយក្រែនជាង250នាក់រថក្រោះ16គ្រឿងបានឆេះរថយន្តដែក3គ្រឿងនិងយានយន្តយោធាចំនួន21គ្រឿងដទៃទៀតត្រូវបានបំផ្លាញមន្ត្រីយោធាអ៊ុយក្រែនបានបដិសេធចំពោះព័ត៌មាននៃការវាយលុកនោះ
ប៉ុន្តែបានរំលេចនៅការដណ្ដើមយកបានខ្លះនៃទីតាំងក្នុងក្រុងបាក់មុតកាសែតអាល់ហ្សាហ្សីរ៉ាបានដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីលោកសេរហ្គេសូគូដែលនិយាយថាក្នុងការវាយប្រហាររបស់អ៊ុយក្រែនក្នុងក្រុងបាក់មុតនោះគេបានសម្លាប់ទាហានសត្រូវចំនួន71នាក់ថែមទៀតអ៊ុយក្រែនបានថ្លែងថាការឈ្នះលើយុទ្ធនាការរដូវក្តៅនេះនឹងមានសារៈសំខាន់ជាទីបំផុតដែលមិនត្រឹមតែដណ្ដើមយកទឹកដីរបស់ខ្លួនវិញប៉ុណ្ណោះទេប៉ុន្តែអ៊ុយក្រែនក៏នឹងរំពឹងចូលជាសមាជិករបស់អង្គការបក្សសម្ព័ន្ធ NATO ថែមទៀត